ចាដោយសារតែកលាករបស់យើងរំភើពេកចាដោយនេះយើងបន្តប្រកាសឈ្មោះទេគាត់ឡើងមកមុនហើយចាឥឡូវនេះគឺយើងឃើញថាគ្រប់ហើយចាជំទាវលោកលោកស្រីនេះកញ្ញាជាទីគោរពនិងជាទីមេត្រីជាបន្តទៅទៀតនេះនាងខ្ញុំមានកិត្តិយសសូមក្រុមអញ្ជើញឯកឧត្តមបណ្ឌិតថោខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍ផ្ដល់កិត្តិយសឡើងមកកាន់វេទិកាប្រកាសរង្វាន់សូមក្រុមអញ្ជើញ ចាសសូមផ្ដល់ជាសម្លេងអបអរសាទរខ្លាំងៗទាំងអស់គ្នាចាសដែលធ្វើឡើងនៅលើទឹកដីនៃខេត្តសៀមរាបចារយៈពេល3ថ្ងៃហើយថ្ងៃនេះក៏ជាថ្ងៃទី2ហើយនាងខ្ញុំជឿជាក់ថាការពីម្សិលមិញចាសវត្តមានលោកលោកស្រីនៃកញ្ញាបងប្អូនជនរួមជាតិក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិលោកបានទស្សនាមកហើយចានៅប្រទេសកូសាតយខ្លាំង
វត្តមានវគ្គៈសវនីអាយដាមលោកចំពីលអ្នកញ្ញាលោកលោកស្រីអ្នកញ្ញានិងអ្នកតំណាងម៉ូតូទាំងអស់បាទឡើងលើបាទវត្តមានអាយដាមលោកស្រីអ្នកញ្ញាចាបងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរជាតិនិងអន្តរជាតិនិងទទួលបាននៅផ្ទាំងទស្សនីយភាពរជាភាពសប្បាយរីករាយចាដែលមកធ្វើមានពីមុនមក